អនុញ្ញាតគោរពនិងជម្រាបសួរអស់លោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីក្រពើអត់លុយរៀបការគូស្នេហាមួយគូសែនទាំងទឹកភ្នែកមហាជនសរសើរពួកគេមិនរំលងប្រពៃណីខេតប៉ៃលិនគូស្នេហាមួយគូដោយសារតែជីវភាពក្រីក្រពើអត់លុយរៀបការ ដោយគ្រប់តាមគន្លងប្រពៃណីបានសម្រេចចិត្តរៀបចំពិធីសែនប្រេនបន្តិចបន្តួចតាមប្រពៃណីខ្មែរដើម្បីយកគ្នាជាប្តីប្រពន្ធហើយក្នុងពិធីសែនប្រេននោះអ្វីដែលធ្វើឲ្យក្រុមគ្រួសារសាច់ញាតិតុបទឹកភ្នែកមិនជាប់នោះគឺកូនកំឡោះបានហូរទឹកភ្នែកច្រោកច្រងចូលខ្នើយក្នុងពេលក្រាបសំពះផ្ទឹមចងដៃ ដោយសារតែនឹកអាណិតនារីជាកូនក្រមុំដែលជាអនាគតប្រពន្ធដែលខ្លួនជាប្តីមិនអាចមានលទ្ធភាពឲ្យនាងស្លៀកពាក់ឈុតរៀបការស្អាតស្អាតដោយកូនក្រមុំគេឯទៀនព្រោះតែគ្រួសារគេនិងគ្រួសារនាងសុទ្ធតែក្រីក្រដូចគ្នាគូស្នេហ៍កំឡោះក្រមុំដែលក្រពើអត់លុយរៀបការសែនប្រេនទាំងទឹកភ្នែកនោះមិនត្រូវបានស្គាល់អត្តសញ្ញាណនោះទេគ្រាន់តែដឹងថា មានវ័យជាង20ឆ្នាំដូចគ្នានឹងរស់នៅក្នុងខេត្តប៉ៃលិនយោងតាមព័ត៌មានដែលបង្ហោះនៅក្នុងបណ្ដាញសង្គម Facebook នៅថ្ងៃទី21ខែមិថុនាឆ្នាំ2020បានឲ្យដឹងថាក្នុងពិធីសែនព្រេននោះមានតែក្បាលជ្រូកមួយមាន់ស្ងោរមួយគូនិងបាយសម្លពីរបីចានសម្រាប់សែនថ្វាយទេវតាម្ចាស់ទឹកម្ចាស់ដីខ្មោចជីដូនជីតាក្រៅពីនេះគ្មានភ្លេង ឬពិធីធំដុំអ្វីនោះទេសូម្បីតែសំលៀកបំពាក់កូនកំឡោះកូនក្រមុំសឹងតែគ្មានថ្មីផងទៅនៅពេលក្រាបសំពះផ្ទឹមក្បាលដល់កន្ទេលជាមួយកូនក្រមុំជាគូស្នេហ៍ធ្វើឲ្យកំឡោះទូរគតនឹកសង្វេគអនិតអនាគតប្រពន្ធពេកដែលខ្លួនគ្មានលទ្ធភាពឲ្យនារីជាទីស្នេហា បានរៀបការស្លៀកពាក់ឈុតស្អាតស្អាតដោយគូគេក៏ហូរទឹកភ្នែកដោយមិនដឹងខ្លួនជួនជាកូនក្រមុំបានឃើញបងយំក៏ទប់ទឹកភ្នែកមិនជាប់ដូចគ្នាបណ្ដាលឲ្យទឹកនៃត្រាស្រក់លើហត្ថាទាំងគូដែលកំពុងដាក់ទន្ទឹមគ្នាលើខ្នើយចំណែកក្រុមគ្រួសារសាច់ញាតិដែលចូលរួមពិធីសែនប្រេននោះក៏កោតក្តីក្តុកក្តួលជាពន់ពេកស្រក់ទឹកភ្នែកមកដោយមិនដឹងខ្លួនគ្រប់គ្នាដែរ ទោះជាយ៉ាងណាអ្នកដែលបានឃើញរូបភាពនៃពិធីសែនប្រេនរបស់គូស្នេហ៍ខាងលើសរសើរថាគូស្នេហ៍នេះគោរពតាមគន្លងប្រពៃណីបានល្អទោះបីជាជីវភាពក្រីក្រមិនអាចមានលទ្ធភាពរៀបការបានក៏ខំបេះបោចរៀបចំពិធីសែនប្រេនតាមប្រពៃណីឲ្យបានដោយមិនលូនរំលងប្រពៃណីឡើយ ជាមួយគ្នានេះមហាជនក៏ជូនពរឲ្យគូស្នេហ៍នោះស្រឡាញ់ថែរក្សាគ្នាបានយូរអង្វែងរហូតដល់ចាស់រៀងខ្លួនទូបីក្រត្របកំអយតែក្រខ្វះក្តីស្រឡាញ់អាណិតចម្ពោះគ្នាចាយើងឃើញថាទិដ្ឋភាពនៃពិធីសែនប្រេនរបស់គូស្នេហ៍មួយគូនេះពិតជាកំសត់ខ្លាំងមែនទែនទោះជាពួកគាត់ក្រីក្របែបណាក៏ដោយប៉ុន្តែពួកគាត់មិនរំលងប្រពៃណីនោះឡើយបេះបោញ ដើម្បីអាចរៀបចំពិធីនេះបានពិតជាគួរឲ្យសរសើរយ៉ាងណាមិញក៏សូមជូនពរឲ្យពួកគាត់មានសុភមង្គលចាប់ដៃគ្នារកស៊ីឲ្យកាន់តែមានបានឡើងចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមគោរពលា